ខ្ញុំអាចចែកជា3ក្រុមឬក៏ចែកជា5ក្រុមបាទឬក៏ខ្ញុំអាច random ឈ្មោះសិស្សផ្សេងផ្សេងបាទងាយស្រួលក្នុងការបែងចែកអញ្ចឹងដើម្បីបែងចែកក្រុមនឹងបានលោកគ្រូអ្នកគ្រូត្រូវចូលទៅក្នុង application មួយដែលមានឈ្មោះថា Plippity.net បាទ .net ហើយលោកគ្រូអ្នកគ្រូគ្រាន់តែចុច enter បាទអញ្ចឹងនៅគ្រូអ្នកគ្រូនឹងចូលមកដល់ផ្ទាំងមួយនេះបាទអញ្ចឹងនៅក្នុងផ្ទាំងមួយនេះគឺច្រើនមែនទែនតាក់ទងទៅនឹងផ្នែកផ្សេងផ្សេងជា game ឬក៏ជា teaching technique strategy ឯមួយផ្នែកដែល involve នៅក្នុង teaching របស់យើងនឹងប៉ុន្តែនៅក្នុងផ្នែកនេះខ្ញុំចង់បង្ហាញតែមួយទេតាក់ទងទៅនឹង random បាទ random picker អញ្ចឹងដើម្បីបានវាលោកគ្រូអ្នកគ្រូគ្រាន់តែចុចទៅលើ template បាទលោកគ្រូអ្នកគ្រូគ្រាន់តែចុច make a copyបាទអញ្ចឹងយើងចាំវាដំណើរការអញ្ចឹងនៅត្រង់ចំនួននេះយើងសង្កេតឃើញថាវាមាន column Excel មួយសម្រាប់ឲ្យយើងដាក់ឈ្មោះសិស្សចូលទៅក្នុងផ្នែកហ្នឹងបាទអញ្ចឹងដើម្បីដាក់ឈ្មោះទៅនឹងបានតវងខ្ញុំសុំលុបឈ្មោះចាស់ដែលមាននៅនឹងចោលសិនអស់សិនអញ្ចឹងលោកគ្រូអ្នកគ្រូអាចទៅយកឈ្មោះនៅក្នុង list ដែលអ្នកគ្រូបានផ្ញើហើយលោកគ្រូអ្នកគ្រូគ្រាន់តែចុចចូលទៅក្នុង Excel ហើយលោកគ្រូអ្នកគ្រូ copy ឈ្មោះសិស្សទាំងអស់ហ្នឹងទៅបាទអញ្ចឹងទាំង36នាក់ខ្ញុំ copy ហើយខ្ញុំយកវាមក pass នៅក្នុង Excel ផ្នែកនៅក្នុង form ដែលខ្ញុំបានចូលនេះបាទអញ្ចឹងឈ្មោះគឺវា load ចូលទៅក្នុងនេះទាំងអស់អញ្ចឹងក្រោយពីដែរលោកគ្រូអ្នកគ្រូបានចុចអានឹងហើយលោកគ្រូអ្នកគ្រូគ្រាន់តែគេចូលទៅកន្លែង file ហើយមើលពាក្យបាទ publish to the web អញ្ចឹងអ្នកគ្រូគ្រាន់តែចុចកន្លែងហ្នឹងទៅហើយយកពាក្យ publish អ្នកគ្រូចុចពាក្យ OK បាទហើយអ្នកគ្រូនឹង get link អញ្ចឹង link ដែលវា copy ហ្នឹងយើងគ្រាន់តែចុច control C ទៅ copy link ហ្នឹងបាទហើយយើងចេញទៅហើយយើងបើក site មួយទៀតនៅក្នុង Chrome ហើយខ្ញុំចុច paste link ដែលខ្ញុំបានមិញបាទហើយខ្ញុំ enter បន្តមកវានឹងចេញលេខឈ្មោះដែលយើងបានបង្កើតហើយហើយខ្ញុំគ្រាន់តែចុចពាក្យ get the link here បាទអញ្ចឹងបន្តមកវាមាន link មួយនៅខាងក្នុងនេះខាង Chrome នេះអញ្ចឹងខ្ញុំគ្រាន់តែចុចលើអាហ្នឹងបាទអញ្ចឹងវានឹងចូលមកដល់ផ្ទាំង spin នេះមានន័យថាខ្ញុំអាច spin សិស្សអញ្ចឹងទៅពីណាដែលគាត់អាចឡើងកែលំហាត់ឬក៏ជា game អញ្ចឹងទៅអញ្ចឹងឧត្តមប្រតិស័កបង្ហាញជួនប៉ះសិនបញ្ញុំចង់បែងចែកក្រុមជា4ក្រុមអញ្ចឹងវាបង្ហាញឲ្យនេះតែម្ដងបាទលឿនក្នុងការលឿនក្នុងការបែងចែកហើយមែនទែនទៅដើម្បីងាយស្រួលលោកគ្រូអ្នកគ្រូអាច copy link នេះទុកបាទអាច copy link ទុកសម្រាប់ថ្នាក់មួយរបស់យើងទៅអញ្ចឹងជាទូទៅខ្ញុំប្រើ Google Keep អញ្ចឹងខ្ញុំទុកនៅ Google Keep នេះរបស់ខ្ញុំទាំង3ថ្នាក់គឺខ្ញុំបង្កើតទុកសម្រាប់ថ្នាក់ទី7ថ្នាក់ទី11មួយដូចគ្នាអញ្ចឹងខ្ញុំគ្រាន់តែពេលបែងចែកក្រុមខ្ញុំគ្រាន់តែចុចលើ link ហ្នឹងទៅគឺខ្ញុំបែងចែកប្រហែល1នាទីអីទេអត់ដល់បាទងាយក្នុងការបែងចែកបាទហើយវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងសម្រាប់ចែកចម្លែកបាទអរគុណច្រើន